ពលរដ្ឋស្នើសុំឯកឧត្តមថៃយេនមេបញ្ជាការកងរាជអាវុធហត្ថខេត្តរតនគិរីជួយទប់ស្កាត់បង្ក្រាបឈើម៉ូតូឆ្លងដែនខុសច្បាប់ទាំងខ្សែទាំងខ្សែនៅទឹកដីឃុំញាងស្រុកអណ្ដូងមាស បុតលមើប្រៃឈើដឹកតាមម៉ូតូចាប់ពីដើមខែកក្កដាឆ្នាំ2022នៅចំណុចភូមិចំពីនិងភូមិតាំងចិត្តនិងភូមិតាំងសេឃុំញាងស្រុកអណ្ដូងមាសខេត្តរតនគិរីត្រូវបានកក្រើកឡើងវិញយ៉ាងពេញបន្ទប់ដោយគ្មានការទប់ស្កាត់ពីអាជ្ញាធរស្រុកនិងសមត្ថកិច្ចពាក់ព័ន្ធស្រុកអណ្ដូងមាសចាក់ដែងកាលពីយប់ថ្ងៃទី15មកភីខែកក្កដាឆ្នាំ2022ត្រូវបានគេប្រទះឃើញមានម៉ូតូឈើជាច្រើនគ្រឿងដែលកំពុងធ្វើសកម្មភាពដឹក ជញ្ជូនពេលយប់និងពេលថ្ងៃដោយចំហដោយមិនខ្លាចពីច្បាប់ព្រៃឈើបន្តិចឡើយខណៈពេលដែលកំពុងមានសកម្មភាពបទល្មើសព្រៃឈើត្រៀមឆ្លងដែនទៅវៀតណាមត្រូវគេឃើញមានម៉ូតូឈើមួយចំនួនបានទម្លាក់ឈើចោលតាមបណ្ដោយផ្លូវលំភូមិតាំងចិត្តឃុំញាងស្រុកអណ្ដូងមាសជាច្រើនកំណត់ឲ្យម៉ូតូដែលកំពុងផ្ទុបលើឈើខុសច្បាប់ទាំងនោះពួកគេបានបើករួតទម្លាស ដើម្បីកិច្ចខ្លួនគ្រាដែលភ័យខ្លាចសមត្ថកិច្ចក្រសួងស្ទាក់ចាប់ខ្លួននោះពលរដ្ឋក្នុងស្រុកអណ្ដូងមាសថាម៉ូតូដឹកឈើនៅឃុំញាងស្រុកអណ្ដូងមាសទាំងនេះគឺជារឿងធម្មតាទៅហើយព្រោះពួកគេតែងតែជញ្ជូនឈើតាមម៉ូតូដឹកឈើទាំងនេះជារៀងរាល់យប់រាល់ថ្ងៃយ៉ាងណាក៏ដោយពលរដ្ឋដែលមិនបានទទួលផលប្រយោជន៍ពីបទល្មើសព្រៃឈើក្នុងស្រុកអណ្ដូងមាសសូមពោដល់ឯកឧត្តមថៃយេនមេបញ្ជាការកងរាជអាវុធហត្
ញឈើក្នុងទឹកដីឃុំតាំងចិត្តស្រុកអណ្ដូងមាសនេះផងឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshy winter melon, refreshing cruise.